្គីភ័យឆេះផ្ទះប្រជាពលរដ្ឋនៅក្នុងក្រុងបសៃអនុលងេតមិញសម្លាប់កុមារាម្នាក់អ្នកភ័យដែលបានឆាប់ឆេះផ្ទះប្រជាពលរដ្ឋចំនួន7ខ្នងនៅសង្កាត់លេខ4ក្រុងព្រះសីហនុកាលពីរសៀលថ្ងៃអាទិត្យម្សិលមិញបានធ្វើឲ្យកុមារាម្នាក់ត្រូវឆេះស្លាប់នៅក្នុងភ្លើងបើតាមលោករៈសនីឯកពោសុធីចាប់បោសុធីស្នងការរងនគរបាលខេត្តព្រះសីហនុទទួលផែនបង្ការនិងពលរដ្ឋអគិភ័យបានឲ្យដឹងថាកុមារាដែលត្រូវភ្លើងឆេះស្លាប់នោះមានឈ្មោះសិនធិរិតអាយុ4ឆ្នាំត្រូវឆេះស្លាប់នៅក្នុងផ្ទះខណៈកុមាររូបនោះកំពុងដេកថ្ងៃត្រង់មកតាមលោកស្នងការរងអគិភ័យបានចាប់ផ្ដើមឆាប់ចេះនៅវេលាម៉ោងប្រមាណ 2:30 នាទីដល់ចេញពីផ្ទះលោកកំជ្រួចនិងរៀលដាភ្លាមៗទៅផ្ទះប្រជាពលរដ្ឋចំនួន6ខ្នងទៀតនៅក្បែរនោះអគិភ័យនេះសមត្ថកិច្ចប្រាប់ពេលវេលាកន្លះម៉ោងទើបអាចគ្រប់គ្រងស្ថានភាពបានដោយប្រើប្រាស់រថយន្តពន្លត់អគិភ័យចំនួន5គ្រឿងដោយ2គ្រឿងជារបស់ស្នងការដ្ឋាននគរបាលខេត្តព្រះសីហនុ2គ្រឿងទៀតជារបស់កងរាជអាវុធហត្ថនិង1គ្រឿងទៀតជារបស់កម្ពុជាស្វ័យយ័តក្រុងព្រះសីហនុដោយឡែកចំពោះទំហំនៃការបាត់បង់ទ្រព្យសម្បត្តិកិត្តិទឹកប្រាក់ដែលបណ្ដាលមកពីអគិភ័យនេះនៅមិនទាន់មានការបញ្ជាក់នៅឡើយទេចំណែកឯមូលហេតុដែលបណ្ដាលឲ្យមានការឆាប់ឆេះនេះសមត្ថកិច្ចដាក់ការសង្ស័យជាជំហានដំបូងថាមកពីទុស្សេខ្សែភ្លើង